ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានកីឡាជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube Standard KH Official ហើយនៅថ្ងៃនេះ Channel YouTube Standard KH Official យើងខ្ញុំមានជាបាទព័ត៌មានកីឡាជាតិមួយដើម្បីលើកយកមកជម្រាបចែកជូនដល់ប្រិយមិត្តសម្ដាប់និងទស្សនាវីដេអូបាទនៅក្នុង Channel YouTube របស់យើងខ្ញុំបាទប្រិយមិត្តមានជាការពេញចិត្តបាទនៅការផលិតជាវីដេអូនោះសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe មកអ្នកមួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តបន្តទៅទៀតនៅក្នុងដៃឯលឿនចម្រើនបាននិយាយនៅមុននេះចំចំគណៈការប្រកួតជាមួយនឹងកីឡាករធុនអៀងឡៃពិបាកដែរម្ដងបុកម្ដងថយអ្នកប្រដាល់ល្អតតឯលឿនចម្រើនថាការប៉ះបាទធុនអៀងឡៃកាលពីថ្ងៃអាទិត្យកន្លងទៅនេះក៏ពិបាកដែរព្រោះម្ដងបាទដើរចូលបុកម្ដងដើរថយបាទក្រោយទៅវិញអេលីតចម្រើនលើកឡើងក្រោយចាប់ការប៉ះជាមួយនឹងកីឡាករធុនអៀងឡៃគឺពិបាកដែរដោយសារដៃគូរបស់ខ្លួននឹងចេញអាវុធធ្ងន់ធ្ងរទាំងតាត់ទាំងម៉ាត់ចំណែកអ្វីដែរពិបាកមួយទៀតនោះគឺការថយបាទទៅថយមកតែម្ដងធ្លាប់តែបាទឮថាកូនសិស្សរបស់លោកគ្រូធុនសុភារូបនេះដើរបុកប៉ុន្តែនៅពេលដែលរូបគេទាត់ចូលច្រើនបើហើយធូនធុនបែរជាថយក្រោយទៅវិញគូរំលឹកផងថាកីឡាករលឿនចម្រើនបានយកឈ្នះពិន្ទុអ្នកប្រដាល់បាទធុនអៀងឡៃកាលពីថ្ងៃអាទិត្យទី21ខែវិច្ឆិកាឆ្នាំ2021ឯលឿនចម្រើនជាអ្នកឡើងទៅវគ្គប្រាជ្ញព្រាត់ជាមួយនឹងកីឡាករបើកសង្ឃឹមដណ្ដើមខ្សែក្រវ៉ាត់ទម្ងន់57គីឡូក្រាមអមដោយប្រាក់រង្វាន់10,000ដុល្លារសហរដ្ឋអាមេរិកឯណោះអញ្ចឹងអេលីតចម្រើនគឺមានបាទគេហៅថាទឹកមាត់ហើយពេលនេះបន្ទាប់ពីឈ្នះកីឡាករបាទធុនអៀងឡៃមិនមែនថាគាត់ចាញ់ហើយគាត់អស់ទឹកមាត់អីទេគាត់ថាឈ្នះមានសិទ្ធឡើងទៅតដើមលុយបាទរហូតដល់ទៅណា10,000ដុល្លារសហរដ្ឋអាមេរិក10,000ដុល្លារហ្នឹងអេលីតចម្រើនធ្លាប់យករួចហើយបាទធ្លាប់យករួចហើយ10,000 ដុល្លារជាងបាទទាំងខ្សែកវ៉ាត់ប្រាក់និងខ្សែកវ៉ាត់មាសណាប្រិមត្តក៏ប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍ពេលនេះអេលីតចម្រើនគឺត្រូវជួបជាមួយនឹងអ្នកលេងកំពូលបាទស្និតនៅកម្ពុជាកឡោ57អត់មានណាគេក្បាច់ល្អជាងគាត់ទេនៅពេលបច្ចុប្បន្ននេះគឺបើកសង្ឃឹមអញ្ចឹងអេលីតចម្រើនប៉ះបើកសង្ឃឹមនេះមិនប្រកាសថាហូបបើកសង្ឃឹមផុយផុយទេបាទប្រហែលរបស់បើកសង្ឃឹមអាចនឹងបាទគេងស្អាតក៏ថាបានបាទបើកសង្ឃឹមល្អណាស់មករយៈពេលចុងក្រោយនេះក្បាច់បាទនៃការប្រកួតនេះណាมันខុសពីបើកខំកាលពីមុនទេប្រិមិត្តអាហ្នឹងខ្ញុំនិយាយការពិតចឹងតែម្ដងបាទក្បាច់គាត់គឺល្អសំថាល្អឥតខ្ចោះណានៅពេលបច្ចុប្បន្ននេះខ្ញុំតសើរគាត់ណាបើកសង្ឃឹមចំណែកឯបាទរឿងកីឡាករអេលីតចម្រើនអេលីតចម្រើនបើសិនជារិះសាតម្រង់ការប្រកួតបែបនេះទៀតខ្ញុំគិតថាអត់ឈ្នះបើកសង្ឃឹមទេតែបើសិនជាគាត់កែប្រែចំណុចមួយចំនួនរបស់គាត់ខ្ញុំគិតថាមានសង្ឃឹមបើចាំឲ្យបើកសង្ឃឹមចូលវាយមិនងាយទេប្រិមិត្តកីឡាករបើកសង្ឃឹមមិនងាយចូលវាយអ្នកណាគេផ្ដាស់ទេបាទគឺមើលណាស់អញ្ចឹងគួរតែចាំអត់ទាំងអស់គ្នាថាតើណានឹងទៅជាយ៉ាងណាការប្រកួតរវាងកីឡាករបាទបើកសង្ឃឹមនឹងកីឡាករអេលីតចម្រើននរណានឹងខ្លាចទៅជាម្ចាស់ខ្សែក្រវ៉ាត់នឹងថាវិការ10,000ដុល្លារជាចុងក្រោយ Standard Cake Official សូមជម្រាបលាហាអេ